រំភើបខ្លាំងពេកថុលសុភីទីទម្លេះអារម្មណ៍ពិតចាត់ទុកดวงវិរិទ្ធស័តជាមនុស្សសំខាន់យ៉ាងនេះបងប្អូនជាទីគោរពរាប់អានអញមិនអញ្ចឹងនៅក្នុងពេលថ្មីថ្មីនេះពិធីបានបញ្ជាក់ថាดวงវិរិទ្ធស័តគឺជាមនុស្សសំខាន់ពិសេសរបស់ខ្លួនដូច្នេះលោកបានចាត់ទុកបែបនេះក្រៅពេលដែលបានជួបดวงវិរិទ្ធស័តសូមជម្រាបផងដែរថាថុលសុភីទីដែលជាតារាចម្រៀងចំនួនថ្មីរបស់ផលិតកម្មរស្មីអង្គម ដែលកំពុងតែទទួលបានការគ្រប់គ្រងខ្លាំងនៅមួយរយៈចុងក្រោយនេះស្របពេលដែលថុលភីទីកំពុងតែឡើងកូតខ្លាំងធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនកោតសរសើរគ្រប់គ្រប់គ្នាថាភីទីពិតជាធ្វើបានយ៉ាងល្អខ្លាំងណាស់ជាមួយនឹងការគ្រប់ត្រឹងពិតជាមិនសរសើរមិនបានឡើយសូមជម្រាបផងដែរថាថុលសូភីទីជាតារាចម្រៀងរបស់ផលិតកម្មរស្មីហងមានដែលទើបតែ ទទួលបានងារជាតារាចម្រៀងក្រោយពេលដែលប្រឡងយ៉ាងស្វត់ស្វាងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4ទោះបីជាភីតិមិនទទួលបានពានប៉ុន្តែភីតិនៅតែទទួលបាននូវការស្រឡាញ់គ្រប់គ្រងអំពីសំណាក់ហ្វេនៗជាពិសេសនៅសមត្ថភាពទឹកដមសម្លេងរបស់ភីតិពោពេញដោយសមត្ថភាពជាដើមដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំជួ សូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទានធុលសុភីតិនៅពេលថ្មីថ្មីនេះក្រោយពេលដែលជួបดวงរះសិននិងជួយចែករំលែកប្រិយមិត្តបានឃើញនឹងជ្រាបហើយនៅតារាជំនឿនលំដីឈ្មោះមួយនោះគឺលោកធុលសុភីតិដែលជាអតីតបពេទ្យជនប្រឡងនៅក្នុងកម្មវិធីប្រឡងជំនឿនកម្រិតថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4នេះដែលផងដែរនឹងទទួលបាននូវការស្រឡាញ់គ្រប់ត្រួតយ៉ាងខ្លាំងអំពីសម្ដាម៉ាជុន មិនថាតើក្មេងចាប់ប្រុសស្រីនៅឡើយសិតសឹងតាំងជ្រាបរួចយ៉ាងច្បាស់ថាលោកចេះស្ដែងគឺផងដែរក្រោយពេលដែរបញ្ចប់ការប្រគួតឃើញថាថោសុភីតិគឺចាញ់តាមរយៈគណៈកម្មការឆាក់តន្ត្រីទូធំជាច្រើននិងថែមទាំងធ្វើឲ្យកម្មវិធីជំនួបជាមួយនឹងមហាជននៃការគ្រប់គ្រងរបស់លោកកាន់តែសบายជាហូហែយ៉ាងណាមិញ ប այ ជើងក្រឡ <ter> េកកាលពីពេលថ្មីថ្មីនេះមហាជនអ្នកគាំទ្រមានការផ្ចះផ្អើខ្លាំងក្រឡេកទៅដែលលោកថុលសុភីទីទម្លេះអារម្មណ៍ពិតទៅកានតារាចម្រៀងសំឡេងសរទុនលោកដួងវរៈស័ក្តិតាំងតើពីមិនតាន់បោះជំនាញចូលសិល្បៈបកម្លេះដែលខ្លួនចាត់ទុកលោកដួងវរៈស័ក្តិជានិមិត្តមួយរូបដែលរហូតមកទល់នឹងពេលបច្ចុប្បន្នចូលសិល្បៈបែបនេះក្តីខ្ល้ายទៅជារៀមច្បង មួយរូបទៀតដែលពិតជាមើលទៅរំភើបចិត្តខ្លាំងណាស់ហើយពេញចិត្តស្ដូកតែម្ដងដោយភីទីបានលើកឡើងថាលោកចាត់ទុករូបดวงវរៈស័ក្តិគឺជាមនុស្សសំខាន់នៅក្នុងចាត់ហើយក៏ជាអាយដលនៅក្នុងดวงចាត់ពោលពេញដោយអត្តន័យផងដែរដូចក្នុងព័ត៌មាននេះមានប្រណងដើម្បីទទួលបានពាក្យព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like